ក្រុមហ៊ុន Tesla រកចំណូលបានលើសពីការរំពឹងទុកទោះមានការលក់រົດยนต์បញ្ចុះតម្លៃក៏ដោយក្រុមហ៊ុនរົດยนต์យកអាមេរិក Tesla បានប្រកាសកាលពីថ្ងៃទី25ខែមករាថាខ្លួនរកចំណូលនឹងចំណេញប្រាក់សុទ្ធបានលើសពីការរំពឹងទុករបស់ Wall Street នៅឆមាសទី4ឆ្នាំ2022 លទ្ធផលដ៏ល្អនេះកើតឡើងបើទោះបីជាមានការធ្លាក់ចុះចំនួនលក់ការពីចុងឆ្នាំ2022កន្លងទៅក៏ដោយនិងមានការលុបបញ្ចោចដំลายរថយន្តដែលបណ្តាលមកពីវិបត្តិសេដ្ឋកិច្ចសកលដែលរួមមានការដំឡើងអត្រាការប្រាក់និងការកើនឡើងអតិផរណាយ៉ាងណាក៏ដោយជាមួយគ្នានេះដែរ Tesla ក៏មានគម្រោងពង្រីករោងចក្ររបស់ខ្លួនថែមទៀតផងដែរនេះបតាមការច្បាស់សាយដោយសារប្រមានអន្តរជាតិធំៗជាច្រើន ក្រមការងារ K4 នេះនៅរងនេះដូចតទៅប្រាក់ចំណូលរបស់ក្រមហ៊ុន Tetralog ក្នុងរយៈពេល3ខែកាត់ត្រឹមខែទី3ខែធ្នូឆ្នាំ2022គឺមានចំនួនជាង24,000ដុល្លារពោលគឺលុបបន្តិចពីការប៉ាន់ស្មានរបស់អ្នកវិភាគចំណាយប្រាក់ចំណេញសុទ្ធរបស់ក្រមហ៊ុនអមេរិកមួយនេះនៅត្រីមាសទី4មានចំនួនប្រហែល3,700ដុល្លារពោលក៏បានលើសពីការរំពឹងទុកដែលមានក្នុងរង្វង់ជាង2,300ដុល្លារផងដែរ ទោះជាយ៉ាងណាវិញក្រុមហ៊ុន Tesla បានព្យាករណ៍ការកើនឡើង37%នៅក្នុងចំនួនលក់រົດយន្តសម្រាប់ឆ្នាំ2023នេះព្រមចំនួន1.8សែនគ្រឿងប៉ុណ្ណោះដែលជាកំណើនយឺតជាងពីឆ្នាំមុនទោះបានធ្វើការប្រម៉ូសិននិងលក់បញ្ចុះតម្លៃក៏ដោយដោយសារតែមានភាពមិនប្រក្រតីអំពីស្ថានភាពសេដ្ឋកិច្ចសកលនិងការដំឡើងអត្រាការប្រាក់គោលក្រុមហ៊ុន Tesla បានបញ្ជាក់ថាខ្លួនកំពុងជំរុញផែនការកាត់បន្ថយថ្លៃដើមផលិតនិងបង្កើនអត្រាផលិតកម្មឱ្យកាន់តែខ្ពស់នៅក្នុងពេលឆាប់ៗខាងមុខនេះ ស so, <coughs> ូមរំលឹកថាកាលពីឆ្នាំមុនភាគហ៊ុនរបស់ Tesla បានធាក់ចុចយ៉ាងខ្លាំងជាពិសេសគឺនៅក្រោយការទិញយកភាគហ៊ុនទាំងស្រុងរបស់ក្រុមហ៊ុន Twitter ដោយលោក Elon Musk ដែលបានបង្កក្តីបារម្ភយ៉ាងខ្លាំងសម្រាប់អ្នកវិនិយោគឬក្រុមហ៊ុនរយនមួយនេះប៉ុន្តែមហាសទ្ធិលេខ1ពិភពលោករូបនេះបានធានាចំពោះបុគ្គល Tesla ថាគំអុយមានការបារម្ភចំពោះការធាក់ចុចភាគហ៊ុននេះដោយលោកអះអាងថា Tesla នៅនៅតែជាក្រុមហ៊ុនមានតម្លៃបំផុតក្នុងពេលយូរទៀតដូច្នេះជ្រាបផងដែរថាកាលពីពេលថ្មីថ្មីនេះ ក្រុមហ៊ុន Tesla បានប្រកាសថានឹងវិនិយោគជាង3.6ពាន់លានដុល្លារក្នុងការពង្រីករោងចក្រຂະຫນາດយកនៅរដ្ឋ Nevada ដើម្បីផលិតអាគុយប្រភេទថ្មីនិងរយន្តដឹកទំនាញអគ្គិសនីគម្រោងនេះគឺនឹងជួយអតិសាឡាកាត់បន្ថយថ្លៃដើមនិងបង្កើនផលិតកម្មអាគុយចំណែករយន្តដឹកទំនាញវិញគឺអាចធ្វើដំណើរបានដល់800គីឡូម៉ែត្រពេលសាកភ្លើងពេញម្ដងនិងអាចដឹកទំនាញដល់37តោនដែលគ្រោងនឹងផលិតនៅឆ្នាំ2024។